នាំមកជូនដល់ឈឺរយសាច់ដុំប្រើនីអូទិកាបំអគុណយើងបន្តទៅកីឡាអន្តរជាតិបាទលទ្ធផលការប្រកួតបាទតាត់នៅក្នុងក្របខ័ណ្ឌព្រីមលីកម៉ាន់ដេណារីត្រីថ្ងៃច័ន្ទបាទគឺក្រុមជើងឯកបាទគឺ20សម័យបាទគឺ Manchester United ទទួលបាន3ពិន្ទុដោយមានសារៈសំខាន់បន្ទាប់ពីកីឡាករខ្សែការពារបារាំងរ៉ាហ្វាអែលវ៉ារ៉ានីបាទគឺតែតបញ្ចូលទី31គ្រាប់នៅនាទី76 ជួយឲ្យមេនយូយកឈ្នះ Volvo Tamton 1-0នៅ Old Trafford ទទួលបាន3ពិន្ទុនៅណាត់បើករដូវកាលថ្មីក្នុងនោះកីឡាករអង់គ្លេសគឺファンប៊ីសាការគឺជាអ្នកបញ្ជូនបាល់ឲ្យបានល្អជាទីបំផុតលោក Ethan Hak គឺបានគឺដាក់កីឡាករសំខាន់សំខាន់ចូលរួមដូចជា Sancho Fernandez បាកាណាម៉ាឈូបារួមជាមួយនឹង Matsen Mau និង Casemiro ផងដែរឲ្យកីឡាករអ្នកចាំទីចំណូលថ្មី អូណានាក៏ធ្វើបានល្អដែរការទទួលបានបីបន្ទុះនេះវាជាសញ្ញាមួយថា menu អាចមានលទ្ធភាពចូលរួមប្រកួតប្រជែងដំណាមយកជើងឯក প্রিম លីកនៅរដូវបាទគឺ2023 2024នេះផងដែរអរគុណយើងបន្តទៅបាទគឺលទ្ធផលនៅក្នុងក្របខណ្ឌលីកកម្ពុជារបស់ប្រទេសអារ៉ាប៊ីសាអឌីតក្រុមលោក Stefan Jarrat ដែលចាប់ដៃគូជាមួយនឹងកីឡាករបាទ Jordan Henderson នោះទទួលបានបីបន្ទុះនៅថ្ងៃបើកឆាបន្តពីក្លឹប Al-Ettefact ហ្នឹងគឺយកឈ្នះគឺអានាសឺដែលមានសាឌីអូမ៉ានីបាទចូលរួមប្រកួតកាពីយុបមិញទី21ស្របពេលដែលរ៉ុនដូបាទគឺមិនបានចូលរួមប្រកួតទេនៅក្នុងនោះမ៉ានីបាទគឺសុតមួយគ្រាប់ឲ្យក្រុមអានាសឺប៉ុន្តែបាទគឺរ៉ូប៊ីនហើយនិងកីឡាករឌីមបេឡេបាទសុតបញ្ចូលទិញបានមួយគ្រាប់ម្នាក់ឲ្យក្រុមលោកស្តេហ្វានចារ៉ាត់ទទួលបានបីពិន្ទុដែលមានសារៈសំខាន់ដល់ល ਾਇ លទ្ធផលការប្រកួតបីគូទៀតក្រុម Difense Champion បាទជើងឯចាស់អលឥទ្ធិហេតបាទគឺយុបមិញនេះ local គឺបានយកឈ្នះទៅលើ Al-Ahly នៅក្នុងលទ្ធផល3ទល់នឹង0ខណៈពេលកីឡាករគឺ Maccom បាទសញ្ជាតិប្រេស៊ីលបាទធ្វើបាន Hattrick បាទជួយឲ្យក្រុម Al-Hilal យកឈ្នះទៅលើ Al-Ahli <laughs> នៅក្នុងលទ្ធផលបាទគឺ3បាទគឺទល់នឹង1ហើយក្រុមអៃឥតិហេតដឹកនាំដោយអតីតគ្រូរបស់ក្រុមបាទគឺ Volvo Thamton បាទគឺលោក Nuno Espatoso Santos បាទដឹកនាំឲ្យមាន Karim Benzema មាន Enzo Konte Fabinho កំពុងតែលេងនៅទីនោះផងដែរ អកូនប្រិមត្តទ ੁਰ ទស្សនកជនជាទីមេត្រីបាទទីផ្សារដោះដូរកីឡាករនៅរដូវក្តៅនេះនឹងបတ်នៅរយៈត្រីថ្ងៃសុខទី1បាទគឺខែកញ្ញាឆ្នាំ2023ខាងមុខនេះហើយព័ត៌មានផ្លូវការបាទគឺជាលក្ខណៈ official កីឡាករសាំបាប្រេស៊ីលបាទគឺណេម៉ាបាទពេលនេះប៉ារីសបានលក់ណេម៉ាទៅឲ្យក្លឹប Al Hilal ក្លឹប Al Hilal នេះគឺជាក្លឹប promotion ថ្មីមកពីក្របខណ្ឌទី2របស់ប្រទេសអារ៉ាប៊ីសាអូឌីតទេ បាទក្នុងទំហំតម្លៃប្រាក់90លានអឺរ៉ូស្មើនឹង77លាន60ម៉ឺនប៉ោនបូកនិងអត្ថប្រយោជន៍ផ្សេងផ្សេងទៀតខណៈពេលបាទគឺណេម៉ាដែលមានវ័យ31ឆ្នាំរូបនេះទទួលប្រាក់ចំណូលពីក្លឹប Paris Saint-Germain បាទគឺ25លានអឺរ៉ូស្មើនឹង21លាន60ម៉ឺនប៉ោននៅក្នុងមួយឆ្នាំធ្លាប់លេងបាន173ប្រកួតជួយឲ្យក្លឹប Paris Saint-Germain ឈ្នះជើងឯក13កម្មវិធីរួមមានជើងឯកលីកអងចំនួន5ដងផងដែរ ហើយផ្លាស់មកពីក្រុមបាសេឡូណាតាំងពី2017 222លានអឺរ៉ូដូច្នេះគឺសពស្តា big name បានទៅកាប់លុយនៅមកឈមពាជាបន្តទៀតផងដែរមួយទៀតក៏ជាផ្លូវការផងដែរកីឡាករអន្តរជាតិ Ecuador កីឡាករ Musi Caicedo បានទៅរួមជាមួយនឹងក្រុម Tau Kheo ជាឆែស៊ីជាផ្លូវការឲ្យនៅក្នុងទំភូមទឹកប្រាក់ 115លានផោនតាមពិតទៅពីមុនគឺកៃសេដូអាចទៅលីវើពូលប៉ុន្តែពេលនេះឆែលស៊ីបានឆក់យកឱកាសនាំយកកីឡាកររូបនេះមកគឺទៅកាន់ស្តេនហ្វតព្រីចហើយជាកីឡាករថ្មីបន្ទាប់ពីឆែលស៊ីទិញខ្សែបម្រើអអាសង់ទីនអេនโซហ្វឺណាន់ដេសកាលពីខែមករាឆ្នាំ2023កន្លងមកនេះផងដែរកៃសេដូលេងឲ្យក្រុមជម្រើសជាតិអេក្វាឌ័រ32ប្រកួតជាប់តាំងពីឆ្នាំ2020សុទ្ធបាន3គ្រាប់ Caicedo ក៏ជាកីឡាករទី8ដែលឆែស៊ីតែងមករួមក្រុមនៅរដូវក្តៅនេះបន្ទាប់ពីតែងកីឡាករ Asael, De Saasi, Christopher Nkunku, Nicolas Jackson, Like Ugochukwu, Encolo Cabral, Robert Sanchez និង Diego Moreira បាទគឺមករួមក្រុមផងដែរ Lopetitino បានរុះរើកីឡាករក្នុងក្រុមជាច្រើនដូចជា Matiteu Kovacic, Mendy Kalidou, Konte, Mason Mount, Kai Havert, Cristian Pulisic Robin Lottcheck Ethan Khare American Obamayang Ramen រួមជាមួយនឹងសេសាគឺបានចាក់ចេញពី Stanford Freak ទាំងអស់ផងដែរហើយ Caicedo ក៏ជាកីឡាករទី22ដែលលោកបាទគឺមហាសេដ្ឋីអាមេរិកបាទគឺ Thott Bolly ពេញមករួមក្រុមចាប់តាំងពីលោកមកគឺពេញបាទគឺ22កីឡាករអ្នកហើយចិត1000លានហើយបាទគឺនៅក្នុងការពង្រឹងបាត់ដែរ The Live Save United បានជិនដល់កិច្ចព្រមព្រៀងបាទគឺនាំយកខ្សែបម្រើអង់គ្លេសបាទគឺចែមវ៉ាតប្រូស៊ីមកពីក្រុមសោសាំធុនរយៈពេល4ឆ្នាំដោយកីឡាករវ័យ27ឆ្នាំរូបនេះចុះកិច្ចសន្យាដល់ឆ្នាំ2027បាទគឺលេងបាន400បាទគឺ10ប្រកួតសុតបាន55គ្រាប់ឲ្យក្រុមសោសាំធុនឥឡូវនេះមកបំពេញកន្លែងកីឡាករដេក្លិនរាយដែលផ្លាស់ទៅអាសណ105លានផោនអញ្ចឹងបាទវេសហាមបានចំណាយ បាទទឹកប្រាក់30លានផោនទៀតនាំយកកីឡាករនោះនេះមកកាន់ প্রিম លីកលីវើពូលក៏បានបាទគឺចំណាយទឹកប្រាក់60លានផោននាំយកកីឡាកររបស់ប្រៃថុនអសវិតੋបាទគឺកីឡាករបាទប៉ៃសិចរ៉ូមីអូបាទគឺឡាវីមកពីសោថមថុនហើយបន្តពិខកខានមិនអាចទិញកីឡាករកៃសេដូរបស់ប្រៃថុនដែលបានផ្លាស់ទៅកាន់ឆែស៊ីទៅហើយនោះរ៉ូមីអូនឹងចូលរួមជាមួយនឹងកីឡាករដូមីនិក Alisson Mark Alister មកជំនួសកន្លែង Jordan Henderson For we know Alex Oladé ឬក៏កីឡាករហ្នឹងគឺ Nabii Kitata ជាដើមដលៃរៀមេត្រីតក៏បានខ្ចីជើងអ្នកចាំទីរយៈពេលវែងគឺកីឡាករ Kepa សញ្ជាតិគឺអេស្ប៉ាញបើវ័យ28ឆ្នាំនេះទៅជំនួសតំណែងកីឡាករទេបូកូតូដែលដាច់សរសៃពួរជង្គង់ឬក៏គេហៅថា ASL បើរបោះធនធ្ងន់ចម្រាយពេលយូរ ហើយកេប៉ារីសាបាឡាការនេះចូលរួមជាមួយនឹងឆែលស៊ីផ្ទេមកពីក្របអាទ្រីតិកប៊ីបាវឆ្នាំ2018ពេលនោះមានតម្លៃរហូតដល់ទៅ80លានអឺរ៉ូបាទគឺថ្លៃមែនតែនហើយឆែលស៊ីអនុញ្ញាតឲ្យកីឡាករកេប៉ាចេញបន្ទាប់ពីឈក់យកបានរ็อบឺតសាន់ឆេសមកពីប្រៃថុនបាទគឺមករួមក្រុមផងដែរអរគុណឆែលស៊ីក៏បានយល់ព្រមជាមួយនឹងក្រុមคริสตัลพาเลซបានតែងយកខ្សែបម្រើ Michael Olise បាកីឡាករនោះនេះធ្លាប់លេងឲ្យ Crystal 63ប្រគួតហើយក៏ធ្លាប់ជាយុវជនរបស់ឆែស៊ីពីចន្លោះឆ្នាំ2009ដល់2015សុទ្ធបាន4គ្រាប់បោះឲ្យគេសុទ្ធ6គ្រាប់ដាលែកបាគឺអតីតកីឡាកររបស់ Liverpool និង Arsenal បាគឺ Alex Oladé Chamberlain បានទៅបន្តអាជីពនៅក្នុងទីក្រុង Istanbul របស់ប្រទេសតូគីជាមួយនឹងក្លឹប Basitah កីឡាករវ័យ29ឆ្នាំនោះនេះជាប់ក្រុមជម្រើសជាតិអង់គ្លេស35ប្រគួត ហើយគឺចុះកិច្ចសន្យាជាមួយនឹងបាសេតារយៈពេល3ឆ្នាំដោយទទួលបានទំហំទឹកប្រាក់គឺចំនួន2លាន50ម៉ឺនអឺរ៉ូស្មើនឹង2លាន20ម៉ឺនគឺផោនៅក្នុងរដូវកាលហើយអាចបន្ថែមគឺមួយប្រគួត10ម៉ឺនអឺរ៉ូបន្ថែមទៀតគឺអាស្រ័យទៅលើលទ្ធផលដែលគេគឺទទួលបានផងដែរហើយសូមបញ្ជាក់ផងដែរថាក្លឹបបាសេតាធ្លាប់ទទួលបានជើងឯកកម្ពុជារបស់ប្រទេសតូគីឬគេហៅថាតូគីសាប៉លីក ចំនួន16ដងហើយកាលពីឆ្នាំមុនទៅធ្វើបានចំណាត់ថ្នាក់ទី3ដល់ឡាយកីឡាករចែក Harrison បាទគឺបានទៅចូលរួមជាមួយនឹងក្រុម Everton នៅក្នុងលក្ខណៈខ្ចីជើងបន្ទាប់ពីផ្ទេរពីក្រុមបាទគឺ League United ទៅរួមនៅទីនោះកីឡាករវិញ26ឆ្នាំរូបនេះបាទគឺទៅចូលរួមជាមួយនឹងក្រុម Everton ដែលមាន Hesliyang, Amot, Den Juma រួមជាមួយនឹង Chuseh បាននៅទីនោះផងដែរបាទសម្រាប់កីឡាកររូបនេះ មួយទៀតគឺ Taylor Adams បាទកីឡាកររូបនេះទៅកាន់ក្លឹប Bernemaus នៅក្នុងក្របខណ្ឌ Premier League ដែរកីឡាករសរដ្ឋអាមេរិកបាទដែលធ្លាប់ជាប់ក្រុមជម្រើសជាតិអាមេរិក31 36ប្រកួតវ័យ24ឆ្នាំរូបនេះបាទកាលពីឆ្នាំមុនត្រូវបានលីក United ឲ្យក្លឹប AB Leipzig បាទខ្ចីជើងនៅទីនោះដល់ឡាយមានការប្រួយបារំសម្រាប់លោក United Emery បាទគឺលោកមានការប្រួយបារំខ្លាំងខ្សែការពារអង់គ្លេសដ៏សំខាន់របស់ Aston Villa បាកីឡាករ Theremiming បាទគឺមានរបោះចង្គង់ត្រូវអវតមានជាច្រើនខែនៅ প্রিম លីក Ming ជាតួអង្គសំខាន់របស់លោក யூ នីបាទគឺ United Emery ដែលមានកីឡាករដូចជា Diego Carlos, Pau Torres, កីឡាករ Callum Chambers នៅត bon ំបន់កណ្ដាលពេលនេះ Aston Villa កំពុងតែស្វែងរកបាទគឺខ្សែការពារម្នាក់ទៀតបាទ Nicolo បាទគឺ Sanilo សញ្ជាតិបាទអ៊ីតាលីមកបំពេញបន្ថែម កីឡាករចំណោថ្មីរបស់អាសណាល់ដែលចេញមកពីក្រុម AXA ស្តាមនៅរដូវក្តៅនេះគឺកីឡាករជូរៀនធីមបឺដែលមានតម្លៃផ្ទេរ40លានផោនមកពីក្រុម AXA នោះត្រូវសម្រាប់ជាចរានខែដោយសាររបោះចង្គង់ធនធានធ្ងរពេលអាសណាល់យកឈ្នះ Nottingham Forest 2-1នៅ n ាត់បាល់រដូវកាលថ្មីកាលពីថ្ងៃសៅរ៍ធ្វើឲ្យក្រុមលោកមីហ្គែលអតិតាជួបបញ្ហានៅដំណបញ្ចប់ការពីទៀត លេងបានតែមួយប្រគួតមានរបបចង្គង់ទៀតបាទធ្វើឲ្យក្រុមរបស់គាត់បាទគឺមានការខកចិត្តមែនតែនតែម្ដងអរគុណរឿងរ៉ាវកលាបានជាមកដល់ទីបញ្ចប់បាទយើងត្រូវហាត់ប្រាណទាំងអស់គ្នាដើម្បីសុខភាពរាងកាយមាំមួនបាទបងប្អូនជឿយើងឲ្យឆ្ងាយការស្ ਾਇ បគ្រឿងញៀនវាបំផ្លាញអនាគតនិងជីវិតរបស់ลูกនាក់ហើយក៏អរគុណដល់ Home Sport ដែលបានផ្ដល់សម្ភារបុព្វកកលាដ៏ស្រស់ស្អាតសម្រាប់ខ្ញុំបាទផងដែរអរសុំអរគុណច្រើនបាទតរុតិសនិកជនពីគណៈវិធិររបស់យើងនៅក្នុងវគ្គនេះសូមពេលសម្រាប់បន្តិចសិន